ស្រីគច្ចតិគោរពនៅថ្ងៃសប្តាហ៍នេះកូរ៉េខាំងត្បូងបានចល័តយន្តហោះចំបាំង80គ្រឿងក្រៅកូរ៉េខាំងជើងធ្វើសកម្មភាពយន្តហោះសារព្រមែន180គ្រឿងនៅក្បែរដំបន់ព្រមដែននេះតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP នាថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022 អ្នករ اسي ថ្ងៃសុក្រសប្តាហ៍នេះកូរ៉េខាងត្បូងបានដឹងថាខ្លួនបានឆ្លាត់យន្តហោះចម្បាំងរាប់សិបគ្រឿងបន្តពីប្រទេសឃើញសកម្មភាពហោះហើររបស់យន្តហោះកូរ៉េខាងជើងប្រមាណជា180គ្រឿងនេះបាទតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន R.P.E នៅថ្ងៃសុក្រទី4ខែតុលាឆ្នាំ2022យោធាកូរ៉េខាងត្បូងបានដឹងថាយន្តហោះកូរ៉េខាងជើងសរុបចំនួនខ្ទង់180គ្រឿងត្រូវបានប្រទះឃើញហោះក្រលាំងនៅក្បែរក្បែរដំបន់ព្រំប្រទល់អន្តរកូរ៉េកំឡុងរយៈពេល4ម៉ោង នៅថ្ងៃសប្តាហ៍នេះជាការឆ្លោយតបយោធាកូរ៉េខាងត្បូងក៏បានចល័តយន្តហោះរបស់ខ្លួនសរុប80គ្រឿងក្នុងនោះមានទៀងយន្តហោះចម្បាំងបំំងកាយ F-35A ចំណែកយន្តហោះប្រឆាំង២40គ្រឿងដែលកំពុងចូលរួមសម្ពយុទ្ធតបអាកាស Vigilant Storm រវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកគឺបានបន្តការវឹកវើលជាធម្មតាក៏បញ្ជាក់ថាក្នុងសប្តាហ៍នេះទីក្រុងព្យុងយ៉ាងបានបាញ់តេសមីស៊ីលប្លោងប៉ាឡេស្ទីននិងកំព្លឹងធំជាបន្តបន្ទាប់គ្នាចាប់តាំងតែពីទីក្រុងសេអ៊ូនិងទីក្រុងវ៉ា តោនបានចាប់ផ្តើមធ្វើសម្ពយុទ្ធវីជាឡែនស្ទមកាលពីថ្ងៃច័ន្ទសប្តាហ៍នេះដោយឡែកក៏ពីខែតូឡាយុនហោះកូរ៉េខាងជើងចំនួន10គ្រឿងក៏បានធ្វើការហោះហើរក្នុងលក្ខណៈសរដៀងគ្នានេះមកក្បែរតំបន់ព្រំប្រទល់ផងដែរហើយបានជំរុញឲ្យកូរ៉េខាងត្បូងចាត់យន្តហោះចម្បាំងដើម្បីឆ្លើយតបដូចគ្នានៅពេលនោះ